នេះគឺជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្រនយោបាយសហរដ្ឋអាមេរិកដែលអតីតប្រធានាធិបតីរងនឹងការចោទប្រកាន់បទល្មើសព្រហ្មទណ្ឌបែបនេះ លោក ដូណាល់ ត្រាំ ដែលកំពុងតែធ្វើការឃោសនារកសម្លេងឆ្នោតក្នុងនាមជាបេក្ខជនប្រធានាធិបតីរបស់គណៈបក្សសាធារណរដ្ឋ ត្រូវបានអរដ្ឋអាជ្ញាសហព័ន្ធប្រកាសចោទប្រកាន់ជាផ្លូវការទាក់ទិននឹងសំណុំរឿងអំពើហិង្សានៅវិមានកាពីតូលថ្ងៃទី 6 មករាឆ្នាំ 2021 បន្ទាប់ពីបានស៊ើបអង្កេតអរិយៈពេលជាង2ឆ្នាំការចោទប្រកាន់ជាផ្លូវការត្រូវបានប្រកាសនៅថ្ងៃទី1ខែសីហាដោយលោករដ្ឋអាជ្ញាជែកស្មីតដែលជាអ្នកដឹកនាំការស៊ើបអង្កេតផ្អែកតាមការប្រកាសនេះគឺលោកដូណាល់ត្រាំត្រូវជាប់ចោតពីបទឃុបឃិតរៀបចំគម្រោងប្រឆាំងនឹងរដ្ឋបទប៉ុនប៉ងរារាំងដល់នីតិវិធីផ្លូវការនិងបទរំលោភបំពានដល់សិទ្ធិបោះឆ្នោតជាមូលដ្ឋាននៃពលរដ្ឋអាមេរិក ក្នុងទឹកមុខមើងម៉ាត់លោករដ្ឋអាជ្ញាជែកស្មីតបានពន្យល់ថាធ្វើបែបដឹងថាខ្លួនចាញ់ឆ្នោតក៏ដោយតែជនជាប់ចោតឈ្មោះដូណាល់ត្រាំបានមានអ្នកប្រឹងប្រែងក្រាញនលចង់បន្តកាន់អំណាចក្នុងការប្រឹងប្រែងនេះគឺក្រោយថ្ងៃបោះឆ្នោត3វិច្ឆិកាឆ្នាំ2020ពលគឺអរិយាពេលជាង2ខែដែលជនជាប់ចោតបានខំប្រឹងផ្សព្វផ្សាយប្រកបប្រកាសព័ត៌មានក្លែងក្លាយពាក្យកុហកទាំងឡាយទាំងពួងដែលខ្លួនប្រឌិតចោតថាការបោះឆ្នោតមានភ
មនុស្សចូលរួមគាំទ្រក្នុងគម្រោងឧក្រិដ្ឋរបស់ខ្លួនលោក Jack Smith បានបន្ថែមថាហេតុការណ៍ហិង្សាសម្រុកចូលយ៉ាងកំរោលនៅវិមាន Capitol ថ្ងៃទី6មករា2021ជាថ្ងៃដែលសមាជិកសភាកុនក្រេសត្រូវប្រកាសជាផ្លូវការអំពីលទ្ធផលរបស់ឆ្នោតនោះវាគឺជាលទ្ធផលនៃការស្រែកញុះញង់ប្រកបប្រកាសរបស់ជនជាប់ចោទឈ្មោះ Donald Trump ហេតុការណ៍ដែលបានគំរាមមកលើប្រព័ន្ធប្រជាធិបតេយ្យនៃសហរដ្ឋអាមេរិកនេះបានកើតចេញពីពាក្យកុហកបោកប្រាស់ញុះញង់ប្រឆាំងនឹងស្ថាប័នកំពូលរបស់រដ្ឋប្រឆាំងប្រព័ន្ធបោះឆ្នោតជាតិតាមបែបប្រជាធិបតេយ្យគូបញ្ជាក់ថាតក្កិននឹងសំណុំរឿងអំពើហិង្សានៅវិមានកាពីតូលនេះឯកសារផ្លូវការបានចោទប្រកាន់មនុស្សចំនួន6នាក់ផ្សេងទៀតតែគេមិនរាយនាមលម្អិតក្នុងលិខិតប្រកាសជាសាធារណៈទេដោយឡែកលោករដ្ឋអាជ្ញាជេក Smith បានអះអាងថានៅក្នុងសំណុំរឿងនេះលោកចង់ពន្លឿននីតិវិធីឲ្យបានឆាប់បំផុតដោយជន់ជាប់ចោតនឹងត្រូវកោះហៅឲ្យចូលខ្លួនភ្លាមៗនៅអង្គសវនាការនៅថ្ងៃទី3ខែសីហាខាងមុខនេះជាការពិតណាស់ពេលវេលាកាន់តែរំកិលទៅមុខលោកដូណាត្រាំកាន់តែជាប់ចោតច្រើនឡើងច្រើនឡើងនៅចំពោះមុខតុលាការក្នុងសំណុំរឿងផ្សេងៗគិតមកត្រឹមពេលនេះលោកអតីតប្រធានាធិបតីអាមេរិកមាត់ដាចរូបនេះត្រូវបានរដ្ឋអាជ្ញាអាមេរិកចោតប្រកាន់ជាផ្លូវការសំណុំរឿងចំនួន4រឿងផ្សេងៗគ្នាក្រៅពីសំណុំរឿងលទ្ធផលបោះឆ្នោតឆ្នាំ2020លោកដូណាត្រាំត្រូវបានតុលាការរដ្ឋញូវយ៉កចោទពីបទបៀតបៀនផ្លូវភេទកាលពីខែឧសភាកន្លងទៅដែលអង្គហេតុបានកើតឡើងតាំងតែពីឆ្នាំ1996កាលពីខែមីនាវិញលោកដូណាត្រាំត្រូវតុលាការមួយទៀតនៅរដ្ឋញូវយ៉កដែរចោទពីបទប្រើប្រាស់ថវិកាឃោសនាបោះឆ្នោតយកទៅចំណាយបំបិទមាត់តារាស្រីកុនអាភិម្នាក់ដែលប៉ុនប៉ងទំលាយរឿងអាស្រូវជាមួយរូបលោកហើយនៅខែកក្កដាប្រព័ន្ធយុតិធម៌សហរដ្ឋអាមេរិកបានចោទរូបលោកដូណាត្រាំជាផ្លូវការពីបទរក្សាទុកឯកសារសម្ងាត់ជាតិដោយខុសច្បាប់និងបានធ្វើឲ្យសន្តិសុខជាតិអាមេរិកប្រឈមគ្រោះថ្នាក់តែទន្ទឹមនឹងនេះគេឃើញថាលោកដូណាត្រាំមានប្រជាប្រិយភាពកាន់តែខ្លាំងឡើងបើទោះបីជាមានរឿងក្តីក្តាមជាប់ស្កាយ៉ាងណាមិញការពីពេលទៅឃោសនានៅរដ្ឋ Iowa លោកដូណាត្រាំបានថែមទាំងនិយាយអួតថែមទៀតថាក្នុងចំណោមមនុស្សដែលជាប់ចោទទាំងអស់គ្មាននរណាមានប្រជាប្រិយភាពមានគេស្រឡាញ់គាំទ្រច្រើនដូចរូបលោកនោះទេយោងតាមការស្ទាបស្ទង់មតិមួយចេញផ្សាយកាលពីថ្ងៃច័ន្ទថ្មីៗនេះដែលធ្វើឡើងដោយកាសែត New York Times និង Siena College គឺលោកដូណាត្រាំកំពុងតែនាំមុខគេខ្លាំងណាស់នៅក្នុងចំណោមបេក្ខជនឈរឈ្មោះទាំងអស់ពីមុនការគាំទ្រលើលោកគឺប្រកៀកប្រកិតគ្នាជាមួយលោក Ron DeSantis អភិបាលរដ្ឋ Florida តែពេលនេះលោក Donald Trump បាននាំមុខលោកម្នាក់នេះដល់ទៅ37ពិន្ទុឯណោះ
ផ្អែកតាមការពន្យល់របស់អ្នកជំនាញជាច្រើនដែលបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP គឺប្រជាប្រិយភាពរបស់លោកដូណាល់ត្រាំដែលមានកម្លាំងរឹងមាំនេះគឺដោយសារតែសមត្ថភាពរបស់លោកនៅក្នុងការនិយាយតាងនាមឲ្យប្រជាជនអាមេរិកដែលមានជីវភាពក្រីក្រជាកម្មករពលករតូចតាចហើយដែលពួកគេមានអារម្មណ៍ថាអំណាចរដ្ឋអ្នកនយោបាយព្រមទាំងពពួកក្រុមមនុស្សចេះដឹងមានទ្រព្យធនធានជាទូទៅមិនយកចិត្តទុកដាក់ខ្វល់ខ្វាយពីពួកគេលោក Michael G. O'Neill តំណាងសមាគមអភិរក្សគតិយុត្ត Landmark Legal Foundation បានលើកឡើងថាបច្ចុប្បន្ននេះកិច្ចព្រមព្រៀងពាណិជ្ជកម្មពហុភាគីសកលភាវូបនីយកម្មព្រមទាំងសង្គ្រាមដែលមិនចេះចប់មិនចេះហើយបានធ្វើឲ្យសេដ្ឋកិច្ចអាមេរិកជួបការលំបាកនិងបានរុញច្រានមនុស្សជាច្រើនឲ្យគ្មានការងារធ្វើគ្មានក្តីសង្ឃឹមទៅថ្ងៃអនាគតគឺក្រុមមនុស្សទាំងនេះហើយដែលស្ដាប់សម្ដីស្រែកក្តែងក្តែងរបស់លោកដូណាល់ត្រាំចូលត្រចៀកសម្រាប់ពួកគេលោកដូណាល់ត្រាំគឺជាមនុស្សខុសពីអ្នកនយោបាយតែស្គាល់ផ្សេងទៀតដែលគិតតែពីការពីអត្ថប្រយោជន៍ខ្លួនមិនខ្វល់ពីជីវភាពលំបាកក្រីក្ររបស់ប្រជាជនអាមេរិកនៅតាមតំបន់ដាច់ស្រយាលដូចគ្នាដែរលោក David Greenberg សាស្ត្រាចារ្យសាព័ត៌មាននិងប្រវត្តិសាស្ត្រនៅសាកលវិទ្យាល័យ Rutgers បានពន្យល់ថាកម្លាំងគាំទ្រដ៏រឹងមាំនៅពីក្រោយលោកដូណាល់ត្រាំគឺដោយសារតែមនុស្សទាំងនោះមានក្រុមសត្រូវរួមតែមួយហើយចាប់ពីពេលនេះទៅប្រព័ន្ធយុតិធម៌តុលាការអាមេរិកក៏ស្ថិតនៅក្នុងក្រុមជាសត្រូវរបស់អ្នកគ្រប់គ្រងលោកដូណាល់ត្រាំដែរសម្រាប់ពួកគេលោកដូណាល់ត្រាំជាប់ចោតមានក្តីក្តាមជាប់ស្កាស់ពេញខ្លួនបែបនេះគឺវាជាសក្ខីកម្មបង្ហាញថាលោកដូណាល់ត្រាំពិតជាជន់រងគ្រោះត្រូវពួកសត្រូវចោមរោមព្រួតគ្នាធ្វើបាបចោតប្រកាន់ពីគ្រប់ទិសដូច្នេះការដែលពួកគេលែងមានទំនុកចិត្តលើប្រព័ន្ធយុតិធម៌អាមេរិកនោះគឺវាត្រឹមត្រូវប្រកបណាស់យ៉ាងណាក៏ដោយអ្វីៗអាចប្រែប្រួលទៀតព្រោះថាការបោះឆ្នោតជ្រើសរើសបេក្ខជននៅក្នុងគណៈបក្សសាធារណរដ្ឋនឹងចាប់ផ្ដើមនៅដើមឆ្នាំ2024សន្ទុះគាំទ្រលើលោកដូណាល់ត្រាំអាចនឹងប្រែប្រួលក៏ថាបានដែរលោក Mike Pence អតីតអនុប្រធានាធិបតីកាលពីអាណត្តិលោកដូណាល់ត្រាំហើយដែលបច្ចុប្បន្នបានប្រកាសបេក្ខភាពឈរឈ្មោះដែរនោះបានលើកឡើងកាលពីពេលថ្មីៗនេះថាអ្នកណាក៏ដោយដែលតាំងខ្លួនធំជាងរដ្ឋធម្មនុញ្ញគឺមិនត្រូវអនុញ្ញាតឲ្យអ្នកនោះឡើងធ្វើជាប្រធានាធិបតីនោះទេ